ធ្លាប់តែធ្វើខ្លាំងដាក់កម្ពុជានៅពេលដែលកម្ពុជាសម្រេចចិត្តនៅក្នុងការបិទច្រកព្រំដែនប្រទេសថៃបានធ្វើការឡើងប៉ាសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe នៅ Channel YouTube របស់ខ្ញុំម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានក៏ដូចជាដំណឹងល្អៗទាក់ទងជាមួយនឹងកម្ពុជាក៏ដូចជានៅក្នុងពិភពលោកតែម្ដងបាទសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាជួបខ្ញុំម្ដងទៀតហើយនៅក្នុងថ្ងៃនេះផងដែរខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាឲ្យបានដឹងអំពីស្ថានភាពរវាងកម្ពុជាថៃតែម្ដងប្រហែលជាបងប្អូនទាំងអស់គ្នាដែលអ្នកនិយមតាមដាននៅរាល់វីដេអូរបស់ខ្ញុំប្រហែលជាបងប្អូនទាំងអស់គ្នាបានដឹងហើយថាបញ្ហារវាងកម្ពុជាថៃតែម្ដងគឺមានការកើនឡើងកម្ដៅចាប់តាំងពីថ្ងៃទី28ខែឧសភាមកម្លេះដែលតទៅជាមួយនឹងបញ្ហានៅក្នុងការប៉ះទង្គិចគ្នារវាងមន្ត្រីការពារកងមន្ត្រីការពារនៅព្រំដែនរវាងប្រទេសទាំងពីរនឹងតែម្ដងមកទោះបីជាមានការចរចាអំពីមន្ត្រីថ្នាក់ក្រោមរហូតដល់មន្ត្រីថ្នាក់កម្ពុជាយ៉ាងណាក៏ដោយក៏ប៉ុន្តែពុំទាន់ស្វែងរកនៅដំណោះស្រាយជាវិជ្ជមានឬក៏ដំណោះស្រាយជារួមណាមួយរវាងប្រទេសទាំងពីរនឹងបានឡើយដូច្នេះហើយបញ្ហានេះគឺវាបានរីករាលដាលពីវិស័យមួយទៅវិស័យមួយដែលធ្វើឲ្យមានការខាតបង់សេដ្ឋកិច្ចជាច្រើនតែម្ដងហើយជាពិសេសនៅក្នុងប្រទេសថៃតែម្ដងគឺពួកប្រជាពលរដ្ឋដែលក្រុមជ្រុលនិយមដែលមានការគ្រប់គ្រងអំពីសំណាក់មន្ត្រីយោធាផងដែរនោះពួកនឹងតែងតែមានការឡាំប៉ាក៏ដូចជាធ្វើទុកបុកម្នេញទៅដល់រដ្ឋាភិបាលថៃនៅក្នុងការសម្រេចចិត្តក៏ដូចជាឲ្យរដ្ឋាភិបាលថៃដាក់សម្ពាធទៅលើកម្ពុជាជាដើមទាក់ទងជាមួយនឹងការស្នើឲ្យផ្ដាច់អ៊ីនធឺណិតផ្ដាច់ភ្លើងជាដើមទាំងអស់នេះវាគឺជារឿងមួយដែលនាំឲ្យមានបញ្ហារវាងប្រទេសទាំងពីរនឹងតែម្ដងចាប់តាំងពីពេលនោះមកប្រជាជនចាក់របស់ប្រទេសថៃឬក៏ពួកមន្ត្រីយោធាថៃតែម្ដងបានធ្វើការបិទនៅច្រកព្រំដែនរវាងកម្ពុជាថៃដោយឯកតោភាគីដោយមិនមានការជូនដំណឹងមកសំណាក់ភាគីកម្ពុជាក៏ដូចជាកាត់បន្ថយនៃរយៈពេលនៅក្នុងការស្នាក់នៅក្នុងប្រទេសថៃហើយមានការរីលួសរបងលួសជាដើមដើម្បីមិនឲ្យប្រជាពលរដ្ឋកម្ពុជាចូលជាដើមទាំងអស់នេះវាគឺជាការធ្វើការដោយកក្លឿនដោយមិនមានការយកចិត្តទុកដាក់ឬក៏ការធ្វើការដោយប្រហើនតែម្ដងដោយមិនមានការមើលឃើញពីគុណតម្លៃអំពីប្រទេសកម្ពុជាយើងតែម្ដងគេចង់បិទគេចង់បើកដោយសារគេគិតថាគេជាប្រទេសអ្នកមានជាងកម្ពុជាអញ្ចឹងរាល់ពេលដែលគេបិទនៅច្រកព្រំដែនវាពិតជាធ្វើឲ្យប៉ះពាល់ដល់កម្ពុជានឹងតែម្ដងធម្មតាទេបងប្អូនទាំងអស់គ្នាកាលណាការធ្វើរោសការធ្វើរស់ស៊ីជាមួយគ្នាក្នុងករណីបើភាគីម្ខាងបិទភាគីម្ខាងទៀតក៏ទទួលរងនៅបញ្ហាហើយភាគីដែលបិទនោះក៏ទទួលរងនៅបញ្ហាដូចគ្នាផងដែរបើយើងនិយាយអំពីទំហំពាណិជ្ជកម្មឬក៏ទំហំនៃការនាំចូលផលិតផលរវាងប្រទេសកម្ពុជានិងថៃគឺប្រទេសថៃមានការនាំចូលផលិតផលរបស់ខ្លួនមកចែកចាយនៅក្នុងប្រជាជាតិកម្ពុជាយើងច្រើនជាងចំនួនផលិតផលរបស់ប្រទេសកម្ពុជាយើងយកទៅលក់នៅក្នុងប្រទេសថៃទៀតតែម្ដងបើសិនណាបើមានការបិទព្រំដែនគឺវាពិតជាអតិពលមិនល្អនោះទេសម្រាប់ប្រទេសទាំងសងខាងដូចដែលថ្មីនឹងតែម្ដងបញ្ហានៅក្នុងការបិទឬក៏កំណត់ម៉ោងនៃការចេញចូលជាដើមដែលធ្វើឲ្យប្រជាពលរដ្ឋក៏ដូចជាសមាគមពាណិជ្ជកម្មរបស់ប្រទេសថៃក៏បានរអ៊ូរទាំនៅក្នុងផលប៉ះពាល់ដែលអាជ្ញាធរថៃបានបិទច្រកព្រំដែនជាមួយនឹងប្រជាជនកម្ពុជាយើងផងដែរដោយគេបាននិយាយថាកម្ពុជាគឺជាទីផ្សារដ៏ធំមួយរបស់ប្រទេសថៃផងដែរបើសិនណាបើមន្ត្រីយោធានៅតែពន្យាពេលនៅក្នុងការបិទច្រកព្រំដែននោះទៀតប្រជាកសិករក៏ដូចជាអ្នកលក់ដូរអាជីវកររបស់ជនជាតិថៃមួយចំនួននឹងបាត់បង់នៅមុខរបររបស់ខ្លួនជាមិនខាននោះទេអានេះបើយើងនិយាយអំពីចំណុចនៅក្នុងការបិទច្រកព្រំដែនតែម្ដងដោយថ្មីនេះផងដែរគឺនៅក្នុងថ្ងៃទី12ខែមិថុនាឆ្នាំ2025នេះតែម្ដងរាជរដ្ឋាភិបាលនៃប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតសម្ដេចបានចេញសេចក្តីថ្លែងការណ៍ក៏ដូចជាបានប្រកាសថាប្រទេសកម្ពុជាបានឈប់ទិញឬក៏បានឈប់ប្រើនៅប្រព័ន្ធអ៊ីនធឺណិតរបស់ប្រទេសថៃក៏ដូចជាបានកាត់ផ្ដាច់ភ្លើងនៅក្នុងការប្រើប្រាស់ពីបណ្ដាប្រទេសថៃចូលមកតំបន់ព្រំដែនកម្ពុជាមួយចំនួនគឺត្រូវបានកាត់ផ្ដាច់ដើម្បីកុំឲ្យរាជរដ្ឋាភិបាលរបស់ប្រទេសថៃឈឺក្បាលនៅក្នុងការចង់បិទឬក៏ចង់បើកទៅតាមការចង់បានរបស់ពួកជ្រុលនិយមរបស់ប្រទេសថៃមួយចំនួនផងដែរបើយើងងាកទៅលើចំណុចនេះផងដែរគឺសម្ដេចប្រធានព្រឹទ្ធសភានៃប្រជាជនកម្ពុជាគឺសម្ដេចបានផ្ដល់អនុសាសន៍ដល់រាជរដ្ឋាភិបាលកម្ពុជាឲ្យមានការស្វែងយល់ក៏ដូចជាយកចិត្តទុកដាក់នៅក្នុងការការពារដល់ប្រជាពលរដ្ឋរបស់ខ្លួនក៏ដូចជាធ្វើយ៉ាងណាកុំឲ្យប្រទេសថៃគឺដើរខ្សែលើកម្ពុជាច្រើនពេកដោយសម្ដេចបានផ្ដល់យោបល់ឲ្យបញ្ឈប់នៅក្នុងការចាក់ផ្សាយរឿងភាគថៃនៅលើបណ្ដាញទូរទស្សន៍នៅក្នុងប្រជាជាតិកម្ពុជាយើងដោយជាបន្ទាន់ហើយជាពិសេសតទៅជាមួយនឹងបញ្ហារាល់ទំនិញរបស់ប្រទេសថៃបើសិនបើបញ្ហានៅចិត្តរីករាលដាលគឺបញ្ឈប់រាល់នៅក្នុងការនាំចូលទំនិញរបស់ប្រទេសថៃយកមកចែកចាយលក់នៅក្នុងប្រជាជាតិកម្ពុជាយើងតែម្ដងហើយតទៅជាមួយនឹងប្រជាពលរដ្ឋដែលទៅធ្វើសេវាក៏ដូចរកសេវានៅក្នុងការព្យាបាលរបស់ខ្លួននៅឯមន្ទីរពេទ្យថៃគឺត្រូវបង្វែរឲ្យទៅរកមន្ទីរពេទ្យផ្សេងនៅក្នុង
ប្រទេសផ្សេងឬក៏ចូលនៅក្នុងស្រុកប្រទេសកម្ពុជាយើងវិញតែម្ដងហើយនៅក្នុងថ្ងៃទី13ខែមិថុនានេះតែម្ដងគឺច្រកព្រំដែនដូងឬក៏យើងហៅថាច្រកព្រំដែនឡែមតែម្ដងគឺប្រទេសកម្ពុជាបានធ្វើការបិទច្រកនេះតែម្ដងដោយប្រទេសថៃហើយការបិទច្រកព្រំដែនដូងឬក៏ជ្រកព្រំដែនឡែមនេះគឺជាការបិទដោយឯកតោភាគីមិនមានការជូនដំណឹងដល់ថៃមុនចុះនៅពេលដែលថៃបានបិទច្រកព្រំដែនរវាងកម្ពុជាថៃមួយចំនួនដោយមិនបានរាយការណ៍មកដល់ប្រជាជាតិកម្ពុជាមុននេះគឺជាទង្វើអ្វីលេងគេបាននៅពេលដែលគេលេងវិញហើយអ្វីបានជាមិនអាចទ្រាំបានធម្មតាយើងលេងគេលេងវិញវាគឺជារឿងស្មើគ្នាឬក៏ជារឿងត្រឹមត្រូវហើយបើយើងនិយាយអំពីច្រកព្រំដែនដងឬច្រកព្រំដែនឡែមនឹងតែម្ដងគឺជាសង្វាក់ផលិតកម្មមួយដ៏ធំផងដែររវាងប្រទេសទាំងពីរនៅក្នុងការចែកចាយទំនិញរវាងគ្នាទៅវិញទៅមកដែលនៅក្នុងព្រឹកថ្ងៃទី13នេះតែម្ដងមានឡានដឹកទំនិញរបស់ប្រទេសថៃជាច្រើនបានមកកកកុញគ្នានៅច្រកព្រំដែនដោយសារភាគីកម្ពុជាបិទនៅច្រកព្រំដែននឹងតែម្ដងដោយសារតែបញ្ហានៅក្នុងការបិទច្រកព្រំដែនដងដែលប៉ះពាល់ទៅដល់ប្រតិបត្តិការក៏ដូចជាសេដ្ឋកិច្ចនៅក្នុងការនាំចេញចូលផលិតផលរបស់ប្រទេសថៃនឹងហើយបានជានាយករដ្ឋមន្ត្រីនៅក្នុងប្រទេសថៃបានធ្វើសេចក្តីថ្លែងការណ៍ថាប្រហែលជាប្រទេសកម្ពុជាទទួលបាននៅព័ត៌មានមិនពិតដែលជាហេតុមួយដែលធ្វើឲ្យកម្ពុជាបិទនៅច្រកព្រំដែននឹងតែម្ដងដែរលោកស្រីថាបញ្ហាដែលកម្ពុជាទទួលបានព័ត៌មានមិនពិតទាក់ទងជាមួយនឹងការចង់ផ្ដាច់ភ្លើងឬក៏ការផ្ដាច់អ៊ីនធឺណិតនេះវាមិនមែនជារឿងពិតនោះទេវាមិនមែនជារឿងដែលរដ្ឋាភិបាលកំពុងតែគិតពិចារណានោះទេតាក់ទងជាមួយនឹងបញ្ហាការផ្ដាច់ទឹកការផ្ដាច់ភ្លើងឬក៏ផ្ដាច់ប្រព័ន្ធអ៊ីនធឺណិតវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រមប្រឹក្សាសន្តិសុខជាតិតែម្ដងហើយចំណុចនៅក្នុងការកាត់ផ្ដាច់ភ្លើងឬក៏ផ្ដាច់អ៊ីនធឺណិតវាគឺជាចំណុចមួយដែលរដ្ឋាភិបាលនឹងធ្វើនៅពេលណាដែលមានបញ្ហាចំនួនព្រំដែនមិនបាត់ឬក៏ចំនួនព្រំដែនកាន់តែខ្លាំងឡើងនេះគឺជាអ្វីដែលលោកស្រីបានលើកឡើងតែម្ដងហើយលោកស្រីបានអំពាវនាវឲ្យប្រទេសកម្ពុជាមានការរួបរวมសាមគ្គីក៏ដូចជាស្វែងរកនៅចំណុចចរចាជាមួយគ្នាដើម្បីស្វែងរកនៅដំណោះស្រាយរួមតែម្ដងហើយលោកស្រីសង្ឃឹមថានៅក្នុងថ្ងៃទី14ខែមិថុនានៅក្នុងការជួបចរចារវាងភាគីកម្ពុជាថៃនឹងទទួលបាននៅផលជាវិជ្ជមានដែលទាក់ទងជាមួយនឹងបញ្ហាព្រំដែននឹងតែម្ដងអញ្ចឹងយើងនឹងរងចាំតាមដានមើលបន្ថែមទៀតតើពួកក្រុមជ្រុលនិយមថៃពិតជាធ្វើឲ្យរដ្ឋាភិបាលរបស់ប្រទេសថៃកាន់តែមានបញ្ហាច្រើនឡើងដែលធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសថៃមានការធ្លាក់ចុះបន្ថែមទៀតឬក៏យ៉ាងណាបើទោះបីជាមានបញ្ហាយ៉ាងណាក៏ដោយប្រទេសកម្ពុជាគឺឈរនៅលើគោលការណ៍មួយគឺដាក់ប្តឹងតំបន់ទាំង4ដែលកំពុងតែមានបញ្ហាក្តីជាមួយថៃទៅតុលាការ ICJ ហើយតាក់ទងជាមួយនឹងបញ្ហាចំនួនព្រំដែនតាក់ទងជាមួយនឹងការបិទច្រកចេញចូលក៏ស្ថិតនៅក្នុងការចរចាដូចគ្នាផងដែរអញ្ចឹងយើងនឹងរងចាំតាមដានមើលបន្ថែមទៀតតើបញ្ហានេះនឹងទៅជាយ៉ាងណាបន្ថែមទៀតខ្ញុំនឹងជម្រាបជូនដល់បងប្អូនទាំងអស់គ្នាបន្ថែមទៀតបើសិនបើមានអ្វីអាប់ដេតដែលតាក់ទងជាមួយនឹងបញ្ហាព្រំដែនកម្ពុជាថៃតែម្ដងបាទ